ព័ត៌មានលម្អិតអំពីការបាញ់ប្រហារទៅលើដូណាល់ត្រាំនៅក្នុងរដ្ឋ Pennsylvania នៅថ្ងៃសៅរ៍ទី13ខែកក្កដាឆ្នាំ2024ម៉ោងនៅសហរដ្ឋអាមេរិកលោកដូណាល់ត្រាំដែលជាបេក្ខភាពប្រធានាធិបតីក្នុងការបោះឆ្នោតនៅក្នុងខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះនៅសហរដ្ឋអាមេរិករួមការបាញ់ប្រហារនៅក្នុងការប៉ុនប៉ងធ្វើឃាតពីសំណាក់ឃាតករនៅក្នុងទីក្រុង Butler នៃរដ្ឋ Pennsylvania សហរដ្ឋអាមេរិកយ៉ាងណាក៏ដោយលោកដូណាល់ត្រាំបានរួចរស់ពីការបាញ់ប្រហារនេះដោយក្របកំភ្លើងត្រូវនឹងត្រចៀកខាងស្ដាំរបស់គាត់ដែលបង្កឲ្យមានការហូរឈាមយ៉ាងកស្រាក់នៅលើមុខរបស់គាត់ភ្លាមៗឃាតករត្រូវបានក្រុមទីភ្នាក់ងារសម្ងាត់ Secret Service របស់សហរដ្ឋអាមេរិកបានបាញ់សម្លាប់នៅនឹងទីកន្លែងឃាតករបានបាញ់ចេញពីទីខ្ពស់មួយនៅក្នុងពេលដែលលោកដូណាល់ត្រាំកំពុងតែថ្លែងទៅកាន់អ្នកគ្រប់គ្រងនៅក្នុងទីក្រុង Butler នៃរដ្ឋ Pennsylvania នៅកន្លែងកើតហេតុមនុស្សម្នាក់បានស្លាប់និង2នាក់រងរបួសហើយលោកដូណាល់ត្រាំភ្លាមៗត្រូវបានក្រុមអ្នកការពារជំនះចេញទៅតាមរថយន្តមួយគ្រឿងនៅក្នុងពេលដែលក្រុមអ្នកការពារកំពុងតែជំនះលោកចូលទៅកាន់រថយន្តនោះលោកដូណាល់ត្រាំបានលើកដៃស្ដាំឡើងទៅលើនៅក្នុងពេលដែលមុខរបស់គាត់ហូរស្រោចស្រពទៅដោយឈាមបន្ទាប់ពីហេតុការណ៍នេះបានកើតឡើងប្រធានាធិបតីអាមេរិកលោកជូបៃដិននិងអតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ាបានថ្កោលទោសយ៉ាងខ្លាំងចំពោះការបាញ់ប្រហារទៅលើលោកដូណាល់ត្រាំចំពោះឃាតករដែលបានបាញ់ប្រហារទៅលើលោកដូណាល់ត្រាំនោះមិនទាន់ត្រូវបានគេបញ្ជាក់អត្តសញ្ញាណនោះទេហើយស្ថិតនៅក្នុងការស៊ើបអង្កេតរបស់ទីភ្នាក់ងារសម្ងាត់ណឡៃនៅកំឡុងពេលដែលកំពុងតែសម្រាប់ជាបារបុសលោកដូណាល់ត្រាំបានឆ្លៀតចេញសេចក្តីថ្លែងការណ៍ដោយថ្លែងអំណរគុណទៅដល់ទីភ្នាក់ងារសម្ងាត់របស់អាមេរិកដែលបានការពាររូបលោកឲ្យរួចជីវិតលោកបានសរសើរខ្លាំងណាស់ចំពោះទីភ្នាក់ងារសម្ងាត់អាមេរិកក្រៅពីនេះលោកបានរំលឹកទុកទៅដល់ក្រុមគ្រួសារអ្នករងគ្រោះទាំងអ្នកស្លាប់និងអ្នករងរបួសផងដែរនៅក្នុងសេចក្តីថ្លែងការណ៍នោះលោកដូណាល់ត្រាំបានលើកឡើងថាវាគឺជារឿងដែលមិនគួរឲ្យជឿអាចកើតឡើងនៅលើទឹកដីសហរដ្ឋអាមេរិកចំពោះស្ថានភាពរបួសរបស់លោកដូណាល់ត្រាំវិញបើតាមការបញ្ជាក់របស់ក្រុមគ្រូពេទ្យដែលព្យាបាលលោកដូណាល់ត្រាំបានដឹងថាបេក្ខជនប្រធានតំណែងគណៈបកប្រជាធិបតេយ្យរូបនេះមានសុខភាពហើយរបួសនោះគឺស្រាលទេសូមបញ្ជាក់ថាលោកដូណាល់ត្រាំគឺជាអតីតប្រធានតំណែងអាមេរិកឆ្លងបានកណ្ដាលចន្លោះឆ្នាំ2017ដល់ឆ្នាំ2021នៅក្នុងករណីនេះគាត់កំពុងតែប្រជែងតំណែងប្រធានតំណែងអាមេរិកជាមួយនឹងលោកជូបៃដិននៅក្នុងការបោះឆ្នោតក្នុងការវិជ្ជាការឆ្នាំ2024ខាងមុខនេះ